ើអានៅពេលនេះហើយតាមមែនតើទៅខាងសាលារដ្ឋនេះភ្នំពេញបានលើកឡើងការទិពេថ្មីថ្មីនេះតកតងគម្រោងក្នុងការផ្លាស់ប្ដូរទីលានប្រជាធិបតេយ្យដោយគាត់បានលើកឡើងថាគម្រោងក្នុងការផ្លាស់ប្ដូរនេះដោយសារតែមានការស្នើសុំពីប្រជាពលរដ្ឋដែលរស់នៅក្បែរខាងមានហេតុផល2ដែលធ្វើឲ្យសាលារដ្ឋនេះភ្នំពេញពិចារណាក្នុងការផ្លាស់ប្ដូរទីលានប្រជាធិបតេយ្យនៅពេលនេះទី1គឺដោយសារតែបញ្ហាកកស្ទះនៅពេលដែលមានការសម្ដែងមតិម្ដងម្ដងទី2ប៉ះពាល់ដល់ជីវភាពប្រជាពលរដ្ឋដែលរស់នៅក្បែរនោះហើយតាមយល់យ៉ាងណាដែរក្នុងការលើកឡើងទៅក្នុងគម្រោងក្នុងការផ្លាស់ប្ដូរទីលានប្រជាធិបតេយ្យនេះជាការពិតទៅមានពាក្យសុភាសិតចាស់បរានលោកតែងតែនិយាយថាគិតឲ្យមិនគេគូដូច្នេះការរៀបចំបង្កើតទីលានប្រជាធិបតេយ្យជាកន្លែងមួយសម្រាប់សម្ដែងមតិរបស់ប្រជាប្រដ្ឋក្នុងការគោរពសិទ្ធិប្រជាប្រដ្ឋក្នុងការចូលរួមសម្ដែងមតិហើយបើនិយាយពីចរាចរណ៍គេតែងតែមានគិតគូក្នុងការបង្រៀងផ្លូវក្នុងការបញ្ជាផ្លូវនៅពេលដែលមានព្រឹត្តិការណ៍ម្ដងម្ដងដូច្នេះវាមិនមែនជាហេតុផលមួយសមលក្ខណៈទេក៏ប៉ុន្តែសំខាន់បំផុតដែលយើងចង់បានគឺចង់ឲ្យបានទីលានមួយនៅដដែលហើយកន្លែងប្រជាប្រដ្ឋដែលលោកអាចទៅសម្ដែងមតិអាចអ្នកសារព័ត៌មានគេទៅផ្ដិតយករូបភាពឲ្យព័ត៌មានទាំងអស់នោះបានតើតោងទៅនឹងគម្រោងផ្លាស់ប្ដូរនោះអាចដល់មើលឃើញថាតើវាសំស្របទេគណៈពេលដែលទីលានជាតិតៃជាទូទៅយើងឃើញថាវាតែតែស្ថិតនៅក្នុងក្រុងប៉ុន្តែក្នុងការពិចារណារបស់សាលារដ្ឋាភិបាលភ្នំពេញប្រហែលជាអាចមាននៅក្រៅក្រុងទៅឲ្យដល់មើលឃើញថាតើវាសំស្របក្នុងបរិបទដែរយើងទាំងអស់នេះខ្ញុំគិតថាយើងត្រូវមើលហេតុផលពិតប្រាកដក៏ប៉ុន្តែអ្វីដែលជាល្អគឺគួរមាននៅក្នុងរាជធានីភ្នំពេញហើយការសម្ដែងមតិដូចជានៅប្រទេសបារាំងគេមានទីលានសម្ដែងមតិមួយគេនៅទីលានត្រូកាដេរ៉ូជាទីលានសិទ្ធិមនុស្សនៅជិតទូអេហ្វែលតែម្ដងនៅកណ្ដាលទីក្រុងប៉ារីដូច្នេះវាមិនមែនជាហេតុផលមួយរឿងស្ទះចរាចរណ៍ឬនេះទេពីព្រោះយើងមាននគរបាលចរាចរណ៍យើងមានអ្នកសម្ដាប់ធ្នាប់រៀបចំយើងយល់ឃើញថាគួររក្សាទុកទីលានប្រជាធិបតេយ្យសម្រាប់ប្រជាប្រដ្ឋខ្មែរសម្ដែងមតិដដែលទីប្រសិនបើមានការផ្លាស់ប្ដូរវិញអាចដល់គួរថាសាលារដ្ឋនេះពេញពេញគួរតែជឿរឿងទីតាំងណាមួយដែលសមស្របឬមួយក៏ថាមិនបាច់ចាំមានការផ្លាស់ប្ដូរម្ដងទេសាធុអើយជំរើសទី1យើងយល់ឃើញថាគុំផ្លាស់ប្ដូរក៏ប៉ុន្តែបើសិនណាមានការចាំបាច់មែនទែនត្រូវការផ្លាស់ប្ដូរយើងសូមឲ្យនៅក្នុងរាជធានីភ្នំពេញហើយខ្ញុំសម្លឹងមើលទីវាលវាលមែនល្អមែនទែនដូច្នេះជាទីធ្លាធំទលាយដែលប្រជាប្រដ្ឋអាចជួបជុំគ្នាបានហើយវាលមែនជាទីកន្លែងប្រវត្តិសាស្ត្រទៅទៀតគឺតែងតែរៀបចំធ្វើសមាជដោយព្រះមហាវីរក្សត្រនរោត្តមសីហនុព្រះអង្គលោកតែងតែរៀបចំធ្វើសមាជរៀងរាល់ឆ្នាំនៅទីនោះដូច្នេះគួរទុកធ្វើនៅទីវាលមែនគឺជារឿងមួយដ៏ល្អប្រសើរអរគុណអ្នកតាមអរគុណ